បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមករៀនតអឺត្រៀងបាទនេះគឺជាកូនតម្របាទហើយនេះគឺជាមេឃពូជបាទអានេះគឺមេឃពូជពុត្រាចិនពូជពូលូសៅតែខ្ញុំផុសថ្ងៃមុនណាបាទឥឡូវយើងចាប់ផ្ដើមតខ្ញុំតឲ្យអ្នកកំងដែរបាទនេះគឺមានចំនួន5ភ្នែកបាទជាធម្មតាខ្ញុំតតែ2ភ្នែកទេនេះតឲ្យមេឃពេញទីចាស់បាទបងប្អូនឧបករណ៍របស់យើងមានកត្រៃមានមេឃពូជមានកប៉ិតមានថាថ្នាំនេះយើងប្រើក៏បានមិនប្រើក៏បានបាទអានេះគឺជាថ្នាំលាបការពារកុំឲ្យវាដុះផ្សិតបាទហើយនឹងកត់រុំបាទអញ្ចឹងបន្តយើងធ្វើការរុំបាទយើងរុំជាមួយនឹងមេឃពូជនេះសិនយើងរុំជាមួយស្គុតនេះណាបាទអញ្ចឹងបើសិនជាបងប្អូនមានជាលក្ខណៈផារ៉ាហ្វីមបងប្អូនរុំផារ៉ាហ្វីមណាបាទតែខ្ញុំអត់រុំផារ៉ាហ្វីមទេខ្ញុំរុំជាមួយនឹងស្គុតរុំលេខឈើតែម្ដងស្គុតយើងធ្វើការផ្លាស់ប្ដូរពូជហ្នឹងបាទអញ្ចឹងបងប្អូនរុំទៅរុំវាដល់លើណាហើយអាស្លឹកនេះយើងកាត់ចោលទៅយើងមិនទុកវាក៏បានយើងទុកក៏បានដែរបញ្ហាបាទស្លឹកវាទូចដែរអញ្ចឹងយើងធ្វើការរុំវាមករុំឲ្យចិត្តភ្នែកវាមកបាទរុំតែមួយជាន់បានហើយបងបាទរុំវាខ្ញុំរុំអញ្ចឹងមករុំតែមួយជាន់ទៅបាទបាទមិនរុំច្រើនជាន់ទេរុំឲ្យចិត្តភ្នែកវាអញ្ចឹងមករុំឲ្យចិត្តភ្នែកចិត្តមេឃពូជវាតែម្ដងបាទហើយកន្លែងដែលវាស្លឹកនេះយើងច្រឡោះវាបន្តិចមកបាទហើយអានេះមើលទៅវាយើងអាចកាត់វាចេញក៏បានដែរបាទតែខ្ញុំជាកាត់គេថាទុកវាទៅវាមិនអីទេបាទអញ្ចឹងឥឡូវនេះយើងរុំចិត្តចឹងដែរមកបាទហើយយើងទាញវាឲ្យវែងបន្តិចចឹងមកបាទដើម្បីចងវាណាបាទយើងគេថាចងទៅចងវាកុំឲ្យវាខ្យល់ចូលហ្នឹងដោយសារខ្ញុំថតម្នាក់ឯងអញ្ចឹងវាអាចនឹងផុតនៅការធ្វើទៅបាទយើងចងចឹងមកចងតិចទៀតណាបាទរឿងវែងជាងវីដេអូនេះគឺខ្ញុំថតបងប្អូនអត់ថតកាត់តទេបាទថតតែម្ដងបង្ហោះចែកជូនបងប្អូនមើលតែម្ដងបាទចឹងអាលើសយើងកាត់ឲ្យវាស្អាតតិចទៅចាអូខេបាទប៉ុណ្ណាអានេះតាមពិតយើងកាត់ចោលក៏បានដែរបាទមិនចាំបាច់ទុកក៏បានដែរតែតិចទៅវានឹងដុះវាដុះមកថ្មីទៀតហើយអានេះវាខ្ញុំរុំមិញវាដូចជាជាំហើយចឹងតែមិនអីទេខ្ញុំទុកវាតាមចឹងណាបាទហើយបន្ទាប់មកយើងធ្វើការចិត្តយើងកាត់ទៅលើយើងទុកវាសិនយើងកាត់ប្រហែលជាប៉ុណ្ណឹងពីផើងមកជាអាមមកបាទកាត់មកជាអាមមកបាទយើងកាត់កន្លែងដែលយើងអាចតទៅវាបានបាទកាត់វាប៉ុណ្ណឹងមកមកចំអាមមកចំអាមពីថង់ផ្សាំរបស់យើងបាទខ្ញុំឲ្យចិត្តទីស្វងគុំបាទអញ្ចឹងយើងធ្វើការសម្អាតតិចមកសម្អាតថ្នាំដែលយើងដាក់បច្ចេកកាត់មិញហ្នឹងវាអាចជាំជាំបាទអញ្ចឹងយើងធៀបមើលទៅមេឃពូជនេះវារៀងធំជាងជើងតម្រូតិចតែអត់អីទេបាទអញ្ចឹងខ្ញុំធ្វើការដោតយើងប្រើវិធីពុះចុះក្រោមហើយយើងដោតមេឃពូជការពុះយើងទ្រាប់ដៃអញ្ចឹងណាព្រោះដើម្បីកុំឲ្យកបិតវារុយរុយរុយរុលបាទរុលទៅមុតដៃបាទអញ្ចឹងយើងយកចូលដៃយើងបុកជាមួយនឹងច្អល់ដៃខាងក្រោមយើងទ្រាប់ហើយយើងចាប់ដើមតម្រូឲ្យជាប់បាទរួចហើយដាក់កបិតឲ្យចំកណ្ដាលមកយើងរុញវាយកមេដៃទៅកត់លើមេដៃមួយនេះហើយយើងរុញវាទៅក្រោមបាទ ចឹងវាធ្វើឲ្យយើងអត់មុតដៃទេហើយយើងពុះមកល្មមបានប៉ុណ្ណឹងមកបានបាទបាទបន្ទាប់មកយើងធ្វើការចិតមេឃពូជរបស់យើងបាទយើងចិតវាចិតជាកន្លើតបងប្អូនចិតសងខាងណាចិតឲ្យប៉ុនគ្នាមកបាទបងប្អូនអាចកាន់ចេះក៏បានដែរតាមតែថ្នាក់ណាបាទកាន់ដូចខ្ញុំចេះក៏បានដែរយើងយើងជើងដោតវាខាងណាយើងសេរីវាអញ្ចឹងមកបាទអញ្ចឹងខ្ញុំដោតវាទៅជាហៀងបាទអញ្ចឹងខ្ញុំកាន់ចេះមកណាបងប្អូនបាទកាន់ចេះមកបាទហើយមកជាហៀងទៀតយើងធ្វើអញ្ចឹងដែរមកបាទបងប្អូនព្យាយាមចិត្តវាឲ្យស្មើណាបាទបាទចិត្តវាឲ្យជាលក្ខណៈអញ្ចឹងមកឃើញទេបាទសងខាងណាបាទ OK អញ្ចឹងយើងតម្រឹមវាបន្តិចមកបាទនេះបាទនេះអញ្ចឹងណាបាទឃើញទេនេះហើយយើងដោតវាមកបាទនេះយើងខ្ញុំដាក់ឲ្យចិត្តបងប្អូនមើលបាទឃើញទេបាទឲ្យសបកវាស៊ីគ្នាអញ្ចឹងមកណាបងប្អូនបាទដោយសារមេពូជនេះវាប៉ុនគ្នាមេពូជនឹងជើងតម្រូនវាប៉ុនគ្នាអញ្ចឹងសបកសងខាងនេះវាវាប៉ុនគ្នាដែរបាទបាទអានេះវាផុតបន្តិចអត់អីទេតែយើងស្រួលឲ្យមកចំហៀងទៀតឲ្យវាស្មើគ្នាបាទនេះបាទបន្ទាប់មកយើងរុំស្គុតបាទរុំមកស្គុតយើងបាទភាសាវារឿងវែងតិចជាងបងប្អូនមើលទៅបាទយល់ហើយណាអាចសួរបានអញ្ចឹងយើងរុំស្គុតមកយើងរុំវាដាក់ស្គុតរុំពីខ្នងស្គុតហ្នឹងយើងស្រួលធ្វើការបាទចាប់ជាងដូចខ្ញុំបាទរុំវាចិត្តដល់លើតិចមកបាទហ្នឹងរុំអញ្ចឹងមកយើងទាញវាវែងប៉ុណ្ណេះមកទាញប៉ុណ្ណឹងមកណាបាទហើយយើងយឺតស្គុតបាទយឺតស្គុតឲ្យតឹងឲ្យទូចបើយើងរត់បន្ថែមបាទស្គុតទូចវាស្វិតអញ្ចឹងយើងរត់ទៅវាតឹងឲ្យមុខនឹងបានល្អបាទឲ្យវាតឹងហ្នឹងបងបាទតឹងមកល្មមដៃយើងទាញមកស្គុតអត់ដាច់ហ្នឹងបាទបាទនេះប៉ុណ្ណឹងមករួចស្រេចបាទយ៉ាយឺតវាមកហើយយើងទាញវាឡើងលើតិចណាបាទរួចហើយកាត់វាស្អាតមក OK អញ្ចឹងអានេះយើងមិនមិនប្រើវាក៏បានដែរតែយើងរុំចិត្តល្អអញ្ចឹងណាបាទហេហើយហើយយើងយកវាទុកនៅកន្លែងបន្លប់បាទដែលមានពន្លឺថ្ងៃចេញចូលធម្មតាបាទត្រួយនេះអត់បញ្ហាទេយើងដោយសារយើងរុំវាចិត្តដល់ហើយបាទហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដានបាទពេញចិត្តសូមបន្តិចជួយចុច like ចុច share subscribe ឲ្យម្នាក់មួយផងបាទអរគុណ។